ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនចាថ្ងៃនេះដែរគឺនឹងខ្ញុំអញ្ជើញបងប្អូនដើរជុំវិញផ្ទះចាចង់ដឹងថាមានផ្កាអ្វីខ្លះដែលកំពុងតែរីកចារាល់ថ្ងៃគឺពួកយើងរវល់ចាធ្វើការងាររៀងខ្លួនហើយមុននឹងចាប់ផ្ដើមការងាររបស់យើងហ្នឹងគឺយើងមកឆ្លៀតមើលបន្លែមើលផ្កានៅខាងក្រោយផ្ទះហើយបិប៉ោះរបស់យើងចាដាំថ្ងៃមុនចាបានប៉ុណ្ណេះហើយបងប្អូនហើយវីដេអូថ្ងៃនេះក៏ឆ្លៀតបង្ហាញជូនលោកយាយអ្នកជិតខាងរបស់នាងខ្ញុំចានាងខ្ញុំជូនផ្កាគាត់យកបន្លែមកឲ្យកដុលប្រាំងរបស់យើងណាបងប្អូនចាជាដំបូងគឺនាងខ្ញុំបង្ហាញជូនបងប្អូននៅផ្កាកាឡាបមួយផើងចាផ្កានេះបងប្អូនឃើញយើងទៅហាងគេលក់ផ្កាហើយយើងបានកំងឲ្យបុគ្គលិកគេដឹកយកមកយើងដល់ផ្ទះប៉ុន្តែឥឡូវនេះគឺបាក់បាត់ហើយបងប្អូនចាអ្នកដឹកគាត់ប្រហែលជាទុច្ចជាមួយនឹងឡានណាចាទាំងពីរមេឃតែម្ដងចាខំសង្ឃឹមថាបានតែពីរមេឃនឹងស្អាតជាងគេហើយមើលទៅប៉ុន្តែមិនថ្មីទេគឺមានផ្កាផ្សេងកំពុងតែរីកដែរបងប្អូនចាប់ផ្កាកន្លាបនេះគឺមានជីបនៅកណ្ដាលហើយមានច្រើនស្រទាប់ចាស្អាតមួយបែបរបស់គេដែរហើយពណ៌ហ្នឹងគឺនាងខ្ញុំចូលចិត្តតោះឥឡូវទៅមើលផ្កានៅសួនក្រោយផ្ទះម្ដងចានេះនឹងខ្ញុំអាប់ដេតជូនបងប្អូនជារៀងរាល់ថ្ងៃចាមានផ្ការីកខ្លះទៅក៏រួយទៅវិញហើយព្រលឹមឡើងនឹងស្វាមីនឹងខ្ញុំគាត់តែងតែបើបង្អួចចាមើលទេសភាពបងប្អូនដោយសារតែមានពពកចាមួយរយៈនេះសបោព្យុះអញ្ចឹងហើយមេឃមានពពករហូតឡើងសតុំចាញ់សម្រាប់ផ្កាតែម្ដងចំណែកឯអាកាសធាតុគឺត្រជាក់បងប្អូនកាលណាពពកចុះរៀងទាបអញ្ចេះគឺយើងមានអារម្មណ៍ថាត្រជាក់នៅពេលព្រឹកក៏ដូចជាពេលល្ងាចហើយផ្កាលីលីពណ៌ផ្កាឈូកនេះគឺចាប់ដើមរីកហើយបងប្អូនមើលនេះចាមានពណ៌រាងដិតបន្តិចក៏ដូចជាពណ៌រាងស្រាលបន្តិចចារីកមុនក្រោយគ្នាបងប្អូនចាកាលណារីកបានមួយថ្ងៃពីរថ្ងៃចាប់ផ្ដើមស្រាលទៅហើយពណ៌ក្រហមក៏ចាប់ដើមរីកដែរបងប្អូនចាហើយផ្កានៅចិត្តហ្នឹងនាងខ្ញុំដាំប្រភេទផ្កាកណ្ដឹងហើយផ្កាពណ៌លឿងស្អាតមែនទែនបងប្អូនចាវាចេញផ្កាបន្ថែមទៀតហើយថ្ងៃមុនគឺយើងបានដាំផ្កាកំពីងពួយបងប្អូនចាយើងភ្ជួរនៅកន្លែងរបងហ្នឹងចាអាកាសធាតុគឺ19អង្សាទៅ20អង្សានៅពេលព្រឹកហ្នឹងបងប្អូនចាត្រជាក់បើសិនជាយើងអត់ពាក់អាវក្រៅទេគឺអាចរងាហើយស្វាមីនាងខ្ញុំក៏តែងតែបើកបង្អួចនៅពេលព្រឹកចាមើលទេសភាពចឹងឯងចាមើលផ្កាកន្លាបវល្លិដែលយើងដាំកន្លែងហ្នឹងចាកន្លែងហ្នឹងគឺយើងចង់ដាំពីរសងខាងប៉ុន្តែខ្លាច់មុតទៅណាបងប្អូនអញ្ចឹងហើយក៏ដាំតែមួយចំហៀងទៅចាកាលមុនគឺយើងដាំមួយចំហៀងទៀតតែដាក់ផើងអត់ចង់ឲ្យវាដុះច្រើនកន្លែងហ្នឹងណាហើយឥឡូវគឺយើងលើកចេញដាំផ្កាផ្សេងបងប្អូនចាប់ផ្កាកន្លាបវល្លិហ្នឹងមានឈ្មោះថា Angela ហើយត្រូវរីកផ្កាឡើងញឹកជាងហ្នឹងណាបងប្អូនប៉ុន្តែដោយសារតែវារលួយដោយសារទឹកភ្លៀងហើយផ្កាដែលយើងឃើញរីកនេះគឺជាផ្កាលើកទី2ចាកាលពីមុនគឺចេញក្តឹបផ្កាមកច្រើនមែនទែនហើយខូចអស់ទៅវិញទាំងអស់តែម្ដងបងប្អូនតោះឥឡូវយើងទៅខាងនោះម្ដងចាគឺនៅចិត្តទូត្រីចាមានផ្កាលីលីរីកដែរនៅចិត្តបង្អួចរបស់នាងខ្ញុំហ្នឹងចាហើយខាងនេះវិញគឺមានផ្កាលីលីយើងដាំមកជួរកាលពីមុនបងប្អូនឃើញយើងអោនដាំនៅកន្លែងហ្នឹងចាហួសពីការរំពឹងគឺថាលីលីនេះលូតឡើងវែងបងប្អូនដោយសារតែមានភ្លៀងចាកាលណាមានទឹកភ្លៀងច្រើនខ្លាំងគឺវាលូតវែងទៅចាប់ផ្កាមួយនេះគឺពណ៌ស្អាតបងប្អូនចាដួលមកលើដើមក្រូចរបស់យើងហើយខាងនេះមានមកគុំដែរបងប្អូនប៉ុន្តែបាំងដើមក្រូចមើលពីក្នុងផ្ទះមកអត់សូវឃើញទេដោយសារវាខ្ពស់កម្ពស់ដើមក្រូចនឹងតែម្ដងចាហើយខាងនេះវិញគឺមានផ្កាពណ៌ស្វាយចាផ្កានេះរីកបានច្រើនមែនទែនហើយអត់ដឹងថាឈ្មោះអីទេបងប្អូនចាដាំយូរទៅភ្លេចឈ្មោះផ្កាអស់ហើយគឺវាដុះឡើងវិញជារៀងរាល់ឆ្នាំហើយខាងនេះគឺជាផ្កាម្លិះដែលមានក្លិនក្រអូបចាកញ្ចុំឡើងធំមែនទែននៅក្នុងរដូវរងាគឺនាងខ្ញុំលើកវាចូលផ្ទះចាតាមពិតត្រូវផ្កាច្រើនជាងនឹងប៉ុន្តែយើងលើកចេញមកអត់តាន់ណាបងប្អូនវារៀងរលួយអស់មួយសាចាវាចេញផ្កាលើកទី2ទេហើយបងប្អូនមើលផ្កាកាឡារបស់នាងខ្ញុំណាចាផ្កាមកចង់រលួយទៅវិញរហូតដោយសារតែទឹកភ្លៀងជោកជាំខ្លាំងពេកហើយណាមួយគឺអាកាសធាតុចុះត្រជាក់ម្ដងម្កាលបងប្អូនចាកំពុងតែមានកម្ដៅថ្ងៃក្ដៅសុកស្រាប់តែត្រជាក់វិញចាអញ្ចឹងហើយវាខូចវាអន់ទៅវិញផ្កាកន្លាបអត់សូវចូលចិត្តអាកាសធាតុត្រជាក់ខ្លាំងនៅពេលដែលវាចេញផ្កាទេចាហើយអត់ចូលចិត្តទឹកភ្លៀងច្រើនទៀតចាស្រូចទឹកក៏មិនសូវជាចូលចិត្តឲ្យស្រូចនៅពេលយប់ដែលត្រជាក់នឹងដែរចានៅជប៉ុននេះខែ6គឺមានភ្លៀងកក់ខែច្រើនចាហើយកំសត់តែផ្កាកន្លាបនឹងជាងគេបងប្អូនចាកំពុងតែពេញផ្កាកំពុងតែមានពលឺថ្ងៃសុកមកមេឃអ៊ូអាប់អីណាចាហើយខាងនេះវិញគឺជាផ្កាកន្លាបវល្លិពណ៌ក្រហមបងប្អូនមើលនេះចាផ្កាច្រើនដងហើយចាប់ផ្កាកន្លាបវល្លិនេះគឺកម្ពស់2ម៉ែត្រជាងឯងបងប្អូនចាឡើងទល់ដល់អំពូលខាងលើហើយនេះខ្ញុំចង់ដឹងថាផ្កាហ្នឹងលូតដល់ណាចេះតែទុកទៀតទៅបងប្អូនហើយយើងអត់បានចងវាមានខ្យល់ព្យុះថ្ងៃមុនហ្នឹងគឺថាវាចចា
ឥឡូវនេះខ្ញុំត្រូវចាប់ចងវិញដាក់កូនចដាតូចមួយឡើងចងតែម្ដងប៉ុន្តែបន្តិចទៀតកាត់ឲ្យខ្លីជាងនឹងបងប្អូនចាអត់ចង់ទុកឲ្យវែងពេកទេនាំតែពិបាកឡើងចដាចាខាងនេះមានផ្កាម៉ោង10ចាផ្កានេះគឺស្រួលដាំមែនទែនបងប្អូននៅក្នុងអាកាសធាតុត្រជាក់ឡើងធ្លាក់ទឹកកកមិនក៏ដោយក៏វាអត់ងាប់ដែរចាកាន់ទៅទន់ដូចតកៅចឹងដើមរបស់វាចាស្លឹករបស់វានឹងគឺផ្ទុកទឹកបានច្រើនអត់ស្រោចទឹកប្រហែលថ្ងៃក៏អត់ងាប់ដែរបងប្អូនចាខាងនេះវិញជាប្រភេទផ្កាសេរ៉ាញ៉ូមចាមានពីរបីពណ៌នៅផ្ទះនេះខ្ញុំចានេះរីកបានប្រហែលដងហើយបងប្អូនចានៅពេលដែលដាំផ្កាទៅរីកចេញមកស្អាតអញ្ចឹងគឺមានអារម្មណ៍ថាស្រស់ស្រាយមែនទែនបងប្អូនចាពីដំបូងហ្នឹងគិតថាប្រហែលជាអត់ចេញផ្កាបានច្រើនអញ្ចឹងទេចាមិនដឹងយ៉ាងណាយ៉ាងណីដែរបងប្អូនចាដាំបថុយដែរទេដល់តែឥឡូវឃើញផ្កាច្រើនចាផ្កាលីលីគឺដាំអត់ខាតទេបងប្អូនដាំតែម្ដងហ្នឹងឆ្នាំក្រោយគឺវាអាចដុះចេញមកម្ដងទៀតចាប់ពេលដែលវាផ្កាហើយយើងកាត់ផ្កាវាចេញហើយទុកតែដើមចាឲ្យវាស្រូបយកពន្លឺថ្ងៃទៅចិញ្ចឹមមើមរបស់វាហើយវាចាប់ដើមបែកគុំមកថែមទៀតហើយចានៅពេលដែលចូលដល់រដូវក្តៅខ្លាំងគឺផ្កាលីលីនេះគឺស្ងួតហួតហែងចាងាប់អស់ដើមខាងលើនៅសល់តែមើមខាងក្រោមអញ្ចឹងយើងក៏អាចគាស់វាទុកម្ល៉េះសិនដែរចាដល់ខែ10ខែ11គឺយើងអាចដាក់ដាំវិញម្ដងទៀតណាបងប្អូនធ្វើអញ្ចឹងគឺវាមាំចាវារៀងខ្លាំងបងប្អូនហើយបើយើងអត់ពេលទេគឺថាដាំហើយទុកនឹងទៅឆ្នាំក្រោយគឺដុះមកដដែលចាហើយបែកគុំមានដើមតូចដើមធំចឹងទៅចាបងប្អូនប្រហែលជាធ្លាប់ញ៉ាំប្រេងអូលីវប៉ុន្តែអត់ធ្លាប់ឃើញដើមអូលីវចានេះឯងគឺជាដើមអូលីវវាមានចេញក្តឹបចាថ្ងៃមុននឹងគឺចេញផ្កាច្រើនមែនទែនចាជ្រុះមកដូចជាផ្កាស្វាយផ្កាមៀនអីចឹងបងប្អូនហើយផ្លែវារៀងចកោមចាដើមអូលីវនេះគឺចេញផ្កាច្រើនចេះជាលើកទី1បងប្អូនការទិញមកដំបូងចាប្រហែលជា3 4 5ឆ្នាំមុនណាគឺមានផ្លែជាប់នៅនឹងប៉ុន្តែដាំទៅអត់មានផ្លែអីអត់មានផ្កាសោះបងប្អូនចាឡើងស្ងាត់ជ្រាបចង់កាត់ចោលហើយឆ្នាំនេះប៉ុន្តែឮទៅថារកកាត់ចោលចេញផ្កាបដ ாய் ចាចេញឡើងផ្លែតែម្ដងហើយការប្រហែលថ្ងៃមុនគឺមានព្យុះជាប់គ្នាបងប្អូនចាជ្រុះផងអីផងប៉ុន្តែឃើញថានៅកាន់ក្តឹបផ្លែបានខ្លះដែរបងប្អូនចាមើលម្ដងទៀតចានៅពេលដែលវាចេញក្តឹបវានឹងជ្រុះថែមទៀតហើយបងប្អូនចាចុងក្រោយហ្នឹងមិនដឹងជាសល់ផ្លែបានប្រហែលបង្ហាញជូនបងប្អូនទេចាត្រូវឆ្លងកាត់ព្យុះភ្លៀងជាច្រើនចាចាំនាងខ្ញុំអាប់ដេតជូនថែមទៀតចាបើបានផ្លែច្រើនត្រូវបេះចែកជូនមិត្តភ័ក្តិចាញាតិមិត្តទៀតហើយបងប្អូនចាពួកអីយើងយកទៅញ៉ាំក៏មិនអស់ចាគេយកទៅធ្វើជ្រក់ធ្វើអីណាបងប្អូនចាដើរហ្នឹងក៏មកដល់សួនបន្លែក្រោយផ្ទះម្ដងបងប្អូនចាមើលគល់ស្លាត់ចំហួយភ្នំយើងចាឆែកមើលគល់រាល់ថ្ងៃចាដឹងថ្ងៃណាបានកាត់បានអីបង្ហាញជូនបងប្អូនហើយផ្លែ blueberry របស់យើងគឺរាងធំជាងមុនបងប្អូនមើលនេះចាបានប៉ុណ្ណេះហើយគឺមានរសជាតិជូរចាយកទៅបុកត្រីឆ្អើរអីឆ្ងាញ់ចាខាងនេះគឺ zucchini ចាស្តៀងនឹងល្ពៅបន្តិចស្តៀងនឹងននោងបន្តិចបងប្អូនហើយខាងនេះវិញគឺជាផ្កាលីលីពណ៌ផ្កាឈូកស្អាតណាស់ចាចាំមើលតាគេរីកបានបង្ហាញជូនបងប្អូនទៀតហើយចាឥឡូវយើងមកមើលពេញប៉ោះម្ដងបងប្អូនចាមកជួយសង្គ្រោះពេញប៉ោះចាគឺមានសត្វល្អិតម្យ៉ាងដែលគេហៅថា Abramusia ចាវាចេញផ្លែឡើងល្អអញ្ចេះប៉ុន្តែមានសត្វល្អិតនឹងតោងចាតើកាលណាសត្វល្អិតនឹងតោងត្រួយរបស់វាគឺវាចាប់ដើមអន់ណាចាឡើងកញ្ញងមិនទេហើយនេះខ្ញុំបានបាញ់ថ្នាំថ្ងៃមុនណាចាអញ្ចឹងវាក៏ចាប់ដើមរៀងស្រួលវិញប៉ុន្តែយើងត្រូវតែកាត់ស្លឹកខាងក្រោមនឹងចេញបងប្អូនមើលនេះចាផ្លែឡើងចកោមដូចជាតាពាំងបាយជូរអញ្ចឹងចាឃើញហើយនិយាយពីខ្នាញ់បងប្អូនចាចិត្តបានបេះបង្ហាញជូនបងប្អូនទៀតហើយចាផ្លែខាងក្រោមនេះគឺយើងអត់ទាន់កាត់ទេចាយើងទុកឲ្យពេញប៉ោះនឹងបបួលគ្នាទុំបងប្អូនខាងលើនោះចាប់ដើមចេញពណ៌រៀងទឹកក្រូចតិចហើយតាមពិតទៅលះស្លឹកអស់ពេកអញ្ចេះកាលណាត្រូវពន្លឺថ្ងៃខ្លាំងគឺវាអាចប្រេះបងប្អូនចាប្រហែលថ្ងៃនេះគឺវាមានភ្លៀងផងចាម្ដងក្តៅម្ដងត្រជាក់អាកាសធាតុប្រែប្រួលអត់ទៀងទេចាប៉ុន្តែដោយសារតែវាមានសត្វល្អិតហើយវាចាប់ដើមរលួយស្លឹកអញ្ចឹងហើយត្រូវតែលះចេញចាអាកាសធាតុដូចជាប្រែប្រួលដល់ហើយខែនេះចាធ្វើឲ្យមនុស្សម្នាផ្ដាសាយចាហៀសបោអញ្ចឹងទៅចាឥឡូវនេះខ្ញុំនាំបងប្អូនមកមើលផ្កាក្រាជីអូរ៉ាសឺចាមានរីកពណ៌ទឹកក្រូចខ្ចីជាមួយទៀតណាចាពិតជាស្រស់ស្អាតមែនទែនចានៅក្បែរហ្នឹងគឺមានពណ៌រាងសបែបផ្កាឈូកចុងបងប្អូនចាចាប់ផ្ដើមរោយខ្លះហើយខ្លះទៀតក៏ចាប់ផ្ដើមរីកថែមទៀតចាតែ3 4ថ្ងៃទៀតគឺរីកច្រើនជាងនឹងទៀតបងប្អូនឲ្យតែមានពន្លឺថ្ងៃណាចាចាប់ផ្ដើមរីកច្រើនទៅឲ្យតែមានដើមគឺចេញផ្កាចាដើមតូចដើមធំអីគឺចេញផ្កាទាំងអស់បងប្អូនហើយនៅសួនបន្លែក្រោយផ្ទះរបស់យើងហ្នឹងគឺមានចិញ្ចឹមកដោលបារាំងទុនសាយហើយនឹងមាន់ចាលោកយាយអ្នកចិត្តខាងដែលយើងយកបន្លែយកទៅលងប្រាំងទៅជូនថ្ងៃមុនណាបងប្អូន
ចាគាត់តែងតែមកលេងហើយយកសាឡាត់ចាយកមកឲ្យកដោតប្រាំងរបស់យើងក៏ដូចជាមាន់ណាចាអញ្ចឹងហើយថ្ងៃនេះតិចទៀតនឹងខ្ញុំនឹងបង្ហាញគាត់ចាសាឡាត់ចំហុយភ្នំរបស់យើងហ្នឹងគឺត្រូវទឹកភ្លៀងចាចាប់ដើមសដកបានប៉ុណ្ណេះទៀតណាបងប្អូនចាឡើងតំណងគួរឲ្យចង់ឆាញ៉ាំមែនទែនចាចិត្តបានដកហើយម្រះរបស់យើងបងប្អូនមើលនេះចាបានក្តឹបតូចមួយចាគេរៀនផ្លែលើកដំបងចារវល់តែតោងទៅដីវិញណាបងប្អូននឹងខ្ញុំឆ្ងល់មែនទែនចាអត់ដឹងមិនបែកមែកហើយចុះទៅដីអត់បៀឡើងលើទេចាកាលនេះផ្លែ raspberry យើងបេះអត់ទាន់អស់ទេបងប្អូនចានៅផ្លែច្រើនទៀតហើយទុំចោលចាខាងនេះវិញគឺដើម passion ហើយមានចេញផ្កាពីរហើយបងប្អូនចានេះមកពួនផ្កានៅកលៀតនេះឯងចាដើរភ្លេចខ្លួនចេញផ្លែបាត់លើហើយចាកលេចទៅខាងនោះគឺឃើញលោកយាយអ្នកចិត្តខាងគាត់យកជាសាឡាត់ណាបងប្អូនចាយកមកឲ្យមាន់ក៏ដូចជាកដុលប្រាំងហើយគាត់សុំផ្កាចាគាត់សុំតែម្តងទេហើយនឹងខ្ញុំជំរាបគាត់ថាបេះប្រមាណក៏បានដែរបេះផ្កាដែលកំពុំណាចាផ្កាដែលរីកបានមួយពីរគឺយកទៅដាក់ថូទៅចារីកច្រើនថែមមកទៀតហើយគាត់អត់ចង់ហ៊ានបេះទេបងប្អូនហើយគាត់ពេញចិត្តផ្កាមួយនេះគឺមានពណ៌ប្លែកពីគេពីឯងតែម្ដងមានតែម្តងនឹងទេចាផ្កាយើងគឺមានច្រើនបងប្អូនកាត់មិនក៏អត់អស់ដែរចាតិចទៀតហ្នឹងគឺនេះខ្ញុំត្រូវកាត់យកទៅដាក់នៅក្នុងថូចាដាក់តាំងផ្ទះដែរហើយនេះខ្ញុំក៏ឲ្យគាត់បេះមុនចាឲ្យគាត់ជ្រើសរើសខ្លួនឯងបងប្អូនចាំមើលគាត់ឆ្លាញ់ផ្កាមួយណាខ្លះឥឡូវគាត់កាត់ដៃដោយសារនេះខ្ញុំអត់បានយកកាទ្រាយមកចាខាងនេះក៏ស្អាតបងប្អូនមើលនេះចាទៅតែរីកមកថែមទៀតណាចានៅប្រទេសជប៉ុននេះបើយើងមានផ្កាច្រើនក៏យើងជូនគ្នាយើងមានបន្លែច្រើនអីយើងជូនគ្នាទៅវិញទៅមកដែរចាបើសិនជាលោកយាយអត់សុំផ្កាក៏យើងបេះជូនគាត់ដែរបងប្អូនចាដូចជាបន្លែអញ្ចឹងហើយលោកយាយក៏បានឲ្យផ្កាមកយើងមកគុំដែរថ្ងៃមុនចាចាំមើលចេញផ្កាលើក្រោយនេះខ្ញុំនឹងបង្ហាញជូនព្រោះអីគាត់មានច្រើនហើយគាត់គាស់ចេញចាវាដុះកូនច្រើនពេកអញ្ចឹងហើយក៏គាត់សួរយើងថាយកអត់អញ្ចឹងហើយយើងក៏ថាអូខេយើងចង់បានចាយកមកដាំមកគុំជាមួយគ្នានឹងឯងចាលោកយាយគាត់សួរថាផ្កាហ្នឹងមានមើមច្រើនឬក៏យ៉ាងម៉េចអញ្ចឹងណាបងប្អូនហើយមើលទៅគាត់ចង់ដាំដែរចាំមើលពេលបានមើមច្រើនចានាងខ្ញុំនឹងគាស់យកទៅចែកជូនគាត់ដាំដែរព្រោះអីផ្កានេះគឺមើមច្រើនខ្លាំងបងប្អូនចាយើងបំបែកវាដាំមិនក៏អត់ចេះអស់ដែរបងប្អូនចាមើមឡើងតូចពេញនឹងតែម្ដងចាហើយដុះញឹកទៅចាច្រើនទៅបងប្អូនចាឥឡូវនេះវីដេអូរបស់នាងខ្ញុំក៏ដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់ការ follow មកកាន់ page លក្ខណៈ Life and Learn ក៏ដូចជា channel YouTube ចាឈ្មោះថាលក្ខណៈយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ